បាទសួស្តីបងប្អូនអ្នកស្នេហាវីសីកាឡាជួបគ្នាម្ដងទៀតហើយជាមួយនឹងកម្លាំងខ្យល់ហនុមានបាទនេះកម្លាំងខ្យល់ហនុមានមានអវ៉ាន់ឲ្យបងបងទស្សនាមួយគ្រឿងបងបងបាទនេះជាប្រភេទមកទឹកបងបងបាទហ្នឹងហើយហើយទឹកតែកណ្ដុងថ្មីដបថ្មីបាទអានេះខ្ញុំចេះតែរៀបគ្រឿងចេះកចាស់ដាក់ឲ្យណាបងបងបាទគុំគុំឲ្យបងបងទស្សនាណាអឺកណ្ដុងវា4ទឹកកន្លះបងបងបាទថ្មីចែហ្មងបងបងបាទអឺសម័យមកទឹកណាហើយដបខ្ញុំដូរឲ្យថ្មីហ្មងដាក់ថ្មីហើយដុំអុកអីអាហ្នឹងមកទឹកស្នាប់ដៃនេះថ្មីបាទអឺហើយស្លង់សើប្រវែងមកទឹកកន្លះបាទបងមួយបាទហើយសម្រាប់ប្រភេទគ្របយើងមានពីរប្រភេទបងបងបាទមានមានទាំងអស់ពីរប្រភេទហ្នឹងហើយអឺអានេះប្រភេទល្អហ្នឹងហើយអានេះប្រភេទធម្មតាទូទៅបាទយើងលេងបានដូចគ្នាបាទអត់នេះទេគ្រាន់ថាអឺសាច់វាអានេះវាស៊ីបានច្រើនជាងអានេះអញ្ចឹងណាបងបងបាទហើយអញ្ចឹងបងបងដែលមានចំណាប់អារម្មណ៍អាចទាក់ទងមកបានបាទទំនេរទេបងបងបាទនេះអឺហើយប្រភេទនេះគឺប្រភេទប្រអប់យើងហៅប្រភេទប្រអប់អាហ្នឹងគឺល្អវាមិនដល់កម្រិតលេខ1ទេបងបងបាទហ្នឹងហើយលេខ1ទោះឲ្យយើងកំងពោពីអឺរ៉ុបប៉ុន្តែសម្រាប់ទូទៅយើងមានតែប៉ុណ្ណឹងលេងបានបងបងបាទមិនជាបញ្ហាទេ100ម៉ែត្រទេយើងអាចលេងបានបាទបើសិនជាបងបងនៅមានទឹកដៃណាបងបងបាទហើយមានច្រើនទំហំមានច្រើនខ្នាតប៉ុន្តែខ្ញុំសូមបង្ហាញប៉ុណ្ណឹងសិនចុះបាទហ្នឹងហើយកុំឲ្យវាមើលទៅរកេរកាច្រើនហ្នឹងហើយជួនកាលវាច្រើនពេកក៏វាហានិភ័យជាមួយនឹង YouTube ដែរណាបងបងបាទហ្នឹងហើយយើងមានតែប៉ុណ្ណឹងបាទអឺមានទាំងស្លាកមានទាំងផ្សិតបងបងបាទស្លាកក៏មានផ្សិតក៏មានដែរណាបងបងបាទហ្នឹងហើយទម្ងន់វាមានចាប់ពី18ក្រែនឡើងបងបងបាទ18បើស្លាកមាន23ឡើងបងបាទ23 25 27បាទហើយបើផ្សិតយើងមានចាប់ពី18 18 21 20 22 23បាទអឺទម្ងន់25ក៏មានដែរបងបងបាទតែអានឹងរាងរៀងលេងរៀងពិបាកបន្តិចហ្នឹងហើយទល់ប្រភេទ Pro FX កម្លាំងខ្លាំងខ្លាំងអានឹងទើបអាចលេងបានបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាហ្នឹងហើយអត់មានអីច្រើនទេបងបងបាទហើយមានចម្ងល់អាចទាក់ទងតាមនេះបានកម្លាំងខ្យល់ហនុមានបាទប៉ុន្តែសរសេរកន្លែងនេះ2ផងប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 ាទព្រោះ Facebook ចាស់បានស្លាប់បាត់ហើយបងបងបាទ OK អរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ bye bye.